សូមជម្រាបសួរបងប្អូនប្រជាប្រដ្ឋខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសបងប្អូនដែលប្រើប្រាស់បណ្ដាញសង្គម Facebook ហើយវីដេអូនេះជាពិសេសទៅដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សជាពិសេសអាណាព្យាបាលសិស្សទាំងអស់ហើយសូមជម្រាបថាលោកគ្រូរងឈុនគឺជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យហើយនៅថ្ងៃទី5ហ្នឹងលោកគ្រូនឹងមានការប្រពៃពិធីនៅឯទីលានប្រជាធិបតេយ្យសូមបញ្ជាក់ថ្ងៃទី5ខែតុលាដូច្នេះនាងខ្ញុំសូមឲ្យលោកគ្រូដើម្បីអំពាវនាវទៅដល់បងប្អូនទាំងអស់គ្នាជាការអំពាវនាវដើម្បីចូលរួមនៅទីលានប្រជាធិបតេយ្យដូច្នេះសូមលោកគ្រូបាទសូមជម្រាបសួរបងប្អូនជនរួមជាតិជាពិសេសលោកគ្រូអ្នកគ្រូទាំងអស់នៅទូទាំងប្រទេសកម្ពុជាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានរៀបចំប្រារព្ធពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកនៅថ្ងៃ5តុលាដូច្នេះសូមឲ្យបងប្អូនជនរួមជាតិយុវជនកម្មករកម្មការិនីក៏ដូចជានិស្សិតហើយជាពិសេសលោកគ្រូអ្នកគ្រូអញ្ជើញចូលរួមឲ្យបានច្រើនកកនៅថ្ងៃទី5ម៉ោង8ព្រឹកនៅទីលានប្រជាធិបតេយ្យហើយនៅថ្ងៃទីប្រារព្ធទិវាគ្រូបង្រៀនពិភពលោកនឹងក្រោមប្រធានបទលើកកម្ពស់គុណភាពអប់រំទន្ទឹមនឹងនេះក៏យើងធ្វើការទៀមទានៅប្រាក់ខែជូននៅលោកគ្រូអ្នកគ្រូ1លានរៀលក្នុងមួយខែមួយខែដើម្បីទ្រទ្រង់ជីវភាពរស់នៅប្រចាំថ្ងៃឲ្យបានសមរម្យចាចាដូច្នេះនាងខ្ញុំជាយុវជននាងខ្ញុំសូមធ្វើការដឹងគុណទៅដល់លោកគ្រូអ្នកគ្រូហើយក្នុងនាមជាយុវជនក្នុងនាមជាសិស្សដូច្នេះបងប្អូនទាំងអស់គ្នាដែលជាយុវជនជាសិស្សហើយអំពាវនាវទៅដល់លោកគ្រូអ្នកគ្រូទាំងអស់ដើម្បីចូលរួមទាំងអស់គ្នាដើម្បីលើកកម្ពស់គ្រូបង្រៀននៅថាសង្គមមួយមានការអភិវឌ្ឍដោយសារតែបញ្ហាវិស័យអប់រំនឹងគឺមានកម្រិតល្អដូច្នេះយើងជាយុវជនគួរតែចូលរួមលើកស្ទួយផ្ដល់តម្លៃឲ្យលោកគ្រូអ្នកគ្រូចូលរួមទាំងអស់គ្នាហើយនេះខ្ញុំសូមអរគុណលោកគ្រូដែលបានប្រកាសវិធីនេះដែរដើម្បីជាការលើកស្ទួយដល់លោកគ្រូអ្នកគ្រូទាំងអស់ហើយដូច្នេះសូមបងប្អូនយុវជនយើងទាំងអស់គ្នាដែលបានឃើញវីដេអូនេះហើយសូមជួយ Like និង Share ដើម្បីជាការអំពាវនាវទៅដល់បងប្អូនដទៃទៀតឲ្យគាត់បានចូលរួមនៅថ្ងៃទី5តុលានៅឯទីលានប្រជាធិបតេយ្យសូមអរគុណហើយសូមបញ្ជាក់នៅវេលាម៉ោង8ព្រឹកសូមអរគុណសូមជួយ Like និង Share វីដេអូនេះផង